ម្ដាយឪពុកដេកនៅជាមួយគ្នាមកវាបានឲ្យកូនទូចនឹងមួយមករួចវាធំទៅធំទៅធំទៅអញ្ចឹងដល់ពេលវាបែកធ្លាយទៅវិញជីវិតមានបែកហ្នឹងពីក្នុងផ្ទៃមេដាទៅដល់បែកធ្លាយព្រោះរបស់គុំទាំងឡាយតាធ្លាយហើយបែកហើយអត់ដែលធ្វើរបស់សារជាថ្មីឡើងវិញបានទេដោយអាលឹកអញ្ចឹងតាបែកហើយអត់មានអាលឹកដឹងទេអាលឹកថ្មីធម្មជាតិហ្នឹងអញ្ចឹងបានកើតយើងកើតបើមានព្រលឹងហោះធ្វើអត់កើតដោយយេស៊ូវអញ្ចឹងចាស់ក៏ទៅជាក្មេងណាអើឲ្យថាយកតំងតាហើយថាយកតំងតាស្រួលក្មេងក៏ទៅជាចាស់វិញណាតែថារបស់តាប៉ុន្តែធម្មជាតិនឹងធ្វើវាអត់ចេញអូអញ្ចឹងតាបានជាយូរហើយយេស៊ូវមិនដែលចុះមករបស់យកវាអត់មានផងវាអត់មានតាបើមានចុះមកខ្លះហើយបងប្អូនអើយវាអត់មានវាអត់បង្កើតភពផែនដីបងប្អូនពិចារណាមើលតែផែនដីគ្មានលើគ្មានក្រោមសម្រាប់កូនចៅសាពះអូព្រះអង្គព្រះយេស៊ូវនៅខាងលើបាំងភ្លើងនៅខាងក្រោមបើព្រះយេស៊ូវបង្កើតផែនដីមិនមកខ្ញោនេះហើយមិននិយាយចឹងថោកដល់អញរបស់យកគ្មានលើគ្មានក្រោមតែនេះនឹងអត់ទឹកដឹងអីផងហ្នឹងហើយហេតុអីបានកម្ពីសាសនាអស់នឹងអន់អន់ម៉េះបងប្អូនពួកមនុស្សដូចខ្ញុំសេចឹងមនុស្សចឹងហើយដល់ពេលមេរៀនរបស់ព្រះអ្នកត្រាស់ដឹងសេដល់ពេលគេវិញគេសរសេរនោះមិនសរសេរធម្មតាទេគេសរសេរថាមានតួអង្គព្រះមួយចេះធ្វើចេះធ្វើចោះប៉ុន្តែនោះអ្នកសេថាទេហើយគេយកតួអង្គហ្នឹងមកបដូរជាមួយប្រពុតហើយមើលប្រពុតមានចេះដូចគេណាមើលព្រះគេចេះចេះចេះចោះអើបើព្រះហែងតួគេសរសេរអញ្ចឹងតួសេរទៅចេះទៅទៅហើយមើលដៃអ្នកសរសេរមើលអញ្ចឹងបានខ្ញុំនិយាយលេងអូយព្រះអង្គចាស់លោកសំទោសមូស្លីមគេថាមានប្រពន្ធ4ម៉ាត់ខ្ញុំសួរប្អូនខ្ញុំឯណាខ្ញុំសំទោសមូស្លីមកាចាស់ខ្ញុំខ្លាចខ្ញុំសួរប្អូនខ្ញុំងៃមូស្លីមដែរប្អូនប្រុសខ្ញុំមួយកាមួយស្រីមូស្លីមបើខ្ញុំនិយាយខុសសូមអភ័យទោសព្រះអង្គមូស្លីមអើយខ្ញុំសួរប្អូនស្រីខ្ញុំប្អូនថ្លៃប្អូនប្រុសខ្ញុំវាខ្មែរតកាមួយមូស្លីមខ្ញុំថារបៀបកាត់ទោសខាងមូស្លីមគេកាត់ថាម៉េចហ៎គេថាអីបងចេះបងឯងសម័យបន្តិចមើលព្រះអាទិត្យហ៎បើខ្ញុំនិយាយខុសសូមអភ័យទោសផងប្អូនខ្ញុំនិយាយប្រាប់ចឹងថាបងឯងគិតពិចារណាបន្តិចមើលព្រះអាទិត្យមួយក្តៅប៉ុណ្ណាបងដល់ថ្ងៃដែលព្រះចុះមកកាត់ទោសព្រះអាទិត្យមកចកោមគេតែងរឿងគេណាថាព្រះអាទិត្យមកចង្កោមមកចង្កោមវាក្តៅខ្លាំងណាស់អញ្ចឹងអ្នកដែលបាបទាំងអស់គូត្រូវតែបែកក្បាលមកថ្ងៃហ្នឹងគេសេរឿងហ៎ចុះអ្នកធ្វើបុណ្យអ្នកធ្វើបុណ្យបានឆាត់មាសមួយឃើញណាមានឆាត់មាសមួយសម្រាប់បាំងហើយឆាត់មាសហ្នឹងធ្វើម៉េចបានដូចថាមានសំបុណ្យសំអីចឹងទៅណាដូចថាថ្វាយអង្គមួយថ្ងៃប្រមាណដងទៅលេងសុកព្រះសុកអីដូចតែយើងអញ្ចឹងដែរហើយក៏បានឆាត់មាសចឹងមួយទៅប៉ុន្តែមានករណីពិសេសអានឹងបានដូចរបៀបថាយើងទៅប្រឡង American Idol ដូចថាជើងព្រោះពេកគេដាក់អាប៊ូតុងមាសហ្មងផាំងឡើងទៅលើហ្មងអញ្ចឹងណាអាឆាត់មាសហ្នឹងសំយូរហ្នឹងបានប៉ុនមនុស្សស្រីណាដែលមានប្តីរួចហើយអនុញ្ញាតឲ្យប្តីយកប្រពន្ធមួយទៀតបានឆាត់មាសហ្មងខ្ញុំថាប្រុសទៅសេរហ្មងអើយប្រុសទៅសេរហ្មងអូអញនឹកឃើញអញ្ចឹងបានស្រីស្រីឃ្លុំមុខរបស់យោមនុស្សប្រុសតែសេតែមងវាមិនចង់ឲ្យគេឃើញមុខប្រពន្ធវាអញ្ចឹងតាបើពួកអូនឯងណាបងអត់ចង់ឲ្យគេឃើញមុខអូនឯងទៅណាឃ្លុំមុខវាមិនឃ្លុំទេនៅស្រីតើប្រាប់ថាប្រាប់ឲ្យឃ្លុំអូមែនហើយមនុស្សស្រីហ្នឹងបើឲ្យប្តីហ្នឹងមានប្រពន្ធមួយទៀតបានឆាត់មាសស្រីបន្ទាប់ហ្នឹងបើឲ្យប្តីហ្នឹងមានប្រពន្ធមួយទៀតបានឆាត់មាសបាន4ឆាត់មាសបន្តគ្នារួចຕົកបាត់នៅពេលព្រះអាទិត្យមកចកោមមកដល់សូមអភ័យទោសគេលោកខ្ញុំនិយាយខុសឯណាអូបាញ់ខ្ញុំចោលសូមអភ័យទោសប្អូនស្រីខ្ញុំវានិយាយប្រាប់ថាចឹងហើយអាណាអ្នកគាត់អាអង្ពើក៏អង្ពើល្អគេថាទេវតានៅខាងនេះមួយខាងនេះមួយខ្ញុំថាទេវតានឹងកើតមកពីណាហេព្រះបញ្ជូនមកនៅខាងនេះមួយខាងនេះមួយម្ខាងគាត់អង្ពើល្អម្ខាងគាត់អង្ពើអាក្រក់ហើយខ
ើយបងប្អូនមើលអំពើល្អអំពើអាក្រក់អីបើខ្លួនមានទាំងដឹងស្អីល្អស្អីអាក្រក់ផងខ្ញុំថាអូយមនុស្សអាត្មានិយមទៅតវត្តអីហ្នឹងអាក្រក់អីណាគិតតែប្រយោជន៍ផ្ទាល់ខ្លួនហីពីថ្វាយគុំ4 5ដងមិនក៏ថាគេអាក្រក់មើលប្រះអីទាំងដឹងអាក្រក់ល្អផងទេវតាគាត់ទៅម៉េចណាទេវតាគាត់ទៅម៉េចគាត់អាមនុស្សគាត់ទៅថ្វាយគុំថ្ងៃថ្វាយគុំមានអាណាស៊ីសោះអានោះនឹងខូចទៅនឹងអាត្មានិយមណាហើយគេគាត់ថាល្អហើយទេវតាអីគាត់ណាអាអំពើល្អអំពើអាក្រក់ទាំងដឹងផងនេះហើយគាត់ម៉េចទេវតានៅខាងនេះគាត់ល្អខាងនេះគាត់អាក្រក់មើលចេះភូតមនុស្សចឹងកើតបងប្អូនចឹងហ្នឹងធ្វើអត់កើតតែធ្វើអត់កើតគឺអត់មានទេសភាវៈត្រង់ត្រង់លោកតើអត់រួចទេដល់ពេលប្រពុតទៅបងប្អូនលោកប្រាប់ថាលោកមិនមែនអ្នកបង្កើតភពផែនដីទេប៉ុន្តែលោកដឹងអាហ្នឹងលោកដឹងដល់ពេលលោកដឹងលោកបង្រៀនយើងមកឧបមាគេបកាយគ្នាថាគេបង្កើតម៉ូតូដល់ពេលប្រពុតថាតថាគតមិនបានបង្កើតម៉ូតូទេតែតថាគតបង្រៀនឲ្យចេះប្រើម៉ូតូប្រពុតបង្រៀនពីភពផែនដីហ្នឹងដល់ពេលរៀនពីភពផែនដីវាអត់ត្រូវជាមួយនឹងអ្នកនិយាយថាខ្លួនឯងបង្កើតផែនដីនេះវាអត់ត្រូវដូចថាផែនដីអត់មានលើមានក្រោមអីផងចាប់ថាមានលើមានក្រោមចឹងបានខ្ញុំហ៊ាននិយាយថាអូយគ្មានព្រះទេអានេះមនុស្សបង្កើតទេព្រះដកតាព្រះដកតាសាសនាចេញមកសិតតាពួកយើងទាំងអស់បងប្អូននឹងសុបាយប៉ុណ្ណាទេហ្មងហើយមនុស្សយល់ធម៌ដោយពួកយើងស្លូតបូតក៏ស្លូតបូតជួយគេអត់ចង់បានអ្វីសង្វេគេច្រើនពួកយល់ថាជីវិតមានតែមកកកើតរហូតដល់ថ្ងៃងាប់តែប៉ុណ្ណឹងតែបែកហើយបែកអត់មានជាតិណាមួយជួបគ្នាទេបងប្អូនអត់សោះអាជួបគ្នាសារជាថ្មីនោះមិនមែនយើងទេបងប្អូនខ្ញុំនិយាយម្ដងហើយម្ដងទៀតខ្ញុំអត់ចង់និយាយខ្ញុំចង់ឲ្យបងប្អូនកាត់ត្រឹមថាយើងកើតនៅក្នុងផ្ទៃមេដារួចហើយបែកធ្លាយវិញអស់តែប៉ុណ្ណឹងបើបងប្អូនយល់ថាខ្លួនឯងប៉ុណ្ណឹងបងប្អូនរលុយទុកប៉ុណ្ណារលុយទុកតែម៉ាស៊ីទៅនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ណែហូបប្រមាណទេលុយគាត់សល់មួយកណោគាត់នៅក្នុងដកដង្ហើមថប់ខ្លាចគេយកអំណាចហើយដល់ពេលយើងនៅនេះមួយម៉ោងក៏និយាយគ្នាលេងទៅគាត់អស់មួយម៉ោងហ្នឹងអាយុចាស់ឯងក៏អស់មួយម៉ោងដែរមួយម៉ោងធូរហើយគាត់លុយពេញទឹកពេញដីមួយម៉ោងតឹងដល់ពេលអញ្ចឹងបងប្អូនថាអូយមិនដាច់ឲ្យឆ្ងាយពីធម៌ខ្ញុំចង់ឲ្យជីវិតខ្ញុំទៅមិនដាច់មួយថ្ងៃឲ្យដឹងថាជីវិតមានអេសរៈភាពនោះវាស្រួលមិនអាចជីវិតដល់អត់ចង់បានអីពីគេជីវិតជាអ្នកជួយគេណាបងប្អូននិយាយទៅអូខេដូចបងប្អូនអញ្ចឹងនិយាយទៅនិយាយចឹកមិនបោះស្លឹកឆ្នោតឲ្យមិនអីឲ្យជីវិតមានអេសរៈភាពហ្មងអត់នៅក្រោមអំណាចតណ្ហារបស់ខ្លួនមានអេសរៈភាពខ្ញុំចង់ឲ្យជីវិតគាត់អញ្ចឹងខ្ចីមួយថ្ងៃប៉ិនខ្ញុំខ្លាចតែគាត់ស្រួលយករហូតនេះហើយយកយុរអន្តរ័យទៅចុំយ៉ាអញនឹងទៅផ្លូវណាទេវើយយួនពេញដីនេះសំងាត់ខ្ញុំភ័យដល់ឈ្នះអាមនុស្សគិតប្រយោជន៍ផ្ទាល់ខ្លួនវានិយាយថាម៉េចទេចុំបើហែងខ្លាចឈ្នះអញ្ចឹងហើយកុំទៅឈរទៅបងប្អូនស្គាល់ការទទួលខុសត្រូវទេបងប្អូនយើងនាំគេមកដល់នេះហើយគេហំផើមគេហ្នឹងប៉ិនឈរបដាបានឲ្យទៅអត់ជាប់បដាទេហ៎អញខ្ជិលឡាព្រោះថ្ងៃក្តៅពេកទេបងប្អូនអាមុនដបអណិតដូចមនុស្សប្រុសខ្លះដល់ពេលប្រពន្ធពិបាកពេកទេបងប្អូនហើយនឹកឃើញដល់អនុសាវរីយ៍អង្ការពីមុនប្រពន្ធធ្លាប់ជួយធ្លាប់អីអញ្ចឹងការពីនៅពីក្មេងពីអីអញ្ចឹងណាដល់ពេលប្រពន្ធពិបាកពេកលែងវាអត់ដាច់គេថាងអានឹងលែងអត់ដាច់នៅស្រឡាញ់ប្រពន្ធហ្មងនេះថាអត់ទេនិយាយស្ដាប់គ្នាអត់បានអស់អលីងក៏ប៉ុន្តែសប្ដងៃនឹងលែងវាអត់កើតបើអត់ពីអញទៅណាវាមិនដឹងជានាងរស់នៅរបៀបម៉េចបើមានអាណាមួយមកស្រឡាញ់អញឲ្យត្មងហើយថែរសាជួយលុយថែមទៀតគេថាងបើគ្រាន់តែអត់ចង់បានលែងត្មងទៅអាការទទួលខុសត្រូវបងប្អូនយើងធ្លាប់មានអនុសាវរីយ៍យើងលែងវាអត់កើតបើមានអាណាមួយមកយកប្រពន្ធយើងតែអូខេតែមកពិបាកយ៉ាងនេះវាអញ្ចឹងអារម្មណ៍យើងវាអញ្ចឹងអារម្មណ៍តែអស់ក្តីស្រឡាញ់ប៉ុន្តែនៅជាមួយគ្នាដោយសារអាយើងធ្លាប់មានអនុសាវរីយ៍គេធ្លាប់ជួយយើងកាលពីក្មេងនោះមនុស្សមានការទទួលខុសត្រូវអញ្ចឹងហើយដល់ពេលវានិយាយថាចុះបើហើយមិនស្រឡាញ់តែឯងលែងតែមកថាលែងវាអត់កើតទាន់រអណាឲ្យបានសប្ដងៃអញ្ចឹងឈរបដាបងឲ្យតែអត់ជាប់បដាគេថាអញ្ចឹងកុំឈរតែមកតែអត់ជាប់ហ៎ក
ការទទួលខុសត្រូវបងប្អូនបញ្ញសិកាជាមនុស្សបងប្អូនណាពង្រៀនធម៌តាមព្រះសម្មាសម្ពុទ្ធមនុស្សទៅជាមានសីលធម៌ពុះគឺស្អាតពីខាងក្នុងហ្មងស្អីស្អីទាំងអស់គឺខាងក្នុងជាអ្នកដឹងហ្មងអញ្ចឹងបានអ្នកយល់អលីភីនៅជុំវិញខ្ញុំខ្ញុំស្រួលនិយាយឲ្យតែវាធ្វើអីមិនស្រួលតែរៀងប្រកែកបន្តិចនឹងខ្ញុំថាម៉េចអាយើងមើលឃើញកលេសវាច្បាស់ចាស់ឯងវាថាវាអត់ទេណាបើយើងមើលឃើញកលេសវាច្បាស់ចាស់យើងគ្រាន់តែរកកលោតវាបន្តិចថាអើយហែងយល់អលីភីឲ្យស្រួលនិយាយគ្នាឯងវាគ្មានអាណាតដឹងជាងហែងទេក្នុងខ្លួនហែងហែងដឹងជាងគេអញនិយាយតែប៉ុណ្្នឹងបានណាដល់ពេលយើងនិយាយចុះវាអៀនហ្មងបងប្អូនវាអៀនណាវាដឹងថាយើងមើលកលេសវាឃើញអញមើលកិលេសហែងឃើញហើយពីព្រោះកាលណាយើងសិក្សាពីខាងក្នុងខ្លួនយើងអស់ហ្នឹងបងប្អូនយើងដឹងថាអាណាប្រតិកម្មអី function វាដូចថាខួរ function វាអីភ្នែក function វាអីដូចទិន្នន័យដែលយើងមើលឃើញ function វាអីបងប្អូនណាដូចខ្ញុំឃើញមុខបងប្អូនចឹងក្នុងខ្លួនយើងរបៀបដែលស្គាល់តើធ្វើម៉េចវាឲ្យយើងស្គាល់វាឃើញវាថត់ក្រឹបរួចហើយវាយកទៅទុកនៅក្នុងហ្នឹងវាមានប្រអប់របស់វាទុកដូចកាមេរ៉ាចឹងទុកយ៉ាងដល់ថ្ងៃក្រោយមកវិញវាឃើញវាថត់ទៀតក្រឹបរួចយកទៅផ្ទៀងគ្នាដល់ដាក់ទៅឥឡូវមុខធំជាងមុនធាត់ជាងមុនណាដាក់ទៅខុសគ្នាហេដូចមិនមែនទេអាមើលមើលយុកតុយភ្នែកដូចនឹងថ្ងៃស្អីនឹងវាផ្ទៀងណាបងប្អូនផ្ទៀងណារបៀបអញ្ចឹងរបៀបនៅក្នុងខ្លួនវា function របស់វាអញ្ចឹងដល់ពេលយើងយល់ថាមានយើងជាអ្នកឃើញវាអត់មានយើងឃើញទេបងប្អូនអាក្នុងខ្លួនវានឹងវាធ្វើដំណើរការរបស់វាអញ្ចឹងបានកកើតលោករួចខ្ញុំលប់និយាយឲ្យតាបងប្អូនឥឡូវខ្ញុំលើកឧទាហរណ៍ឲ្យបងប្អូនយល់អំពីអញចេតនាមិនបងប្អូននៅសុកសងខូចថ្លើមគេថាអូទៅរកទិញថ្លើមយកមកកាត់ដោដោថ្លើមឲ្យបងប្អូនខូចសួតកាត់សួតដោទៀតខូចបេះដូងកាត់បេះដូងទៀតដល់ខូចច្រើនពេកខូចសួតខូចប្រមាត់ខូចបេះដូងខូចក្លៀនខូចអីខូចអីច្រើនពេកដោមិនអាចបើច្រើនយ៉ាងហ្នឹងអញ្ចឹងឲ្យវាចូលមកខាងនេះហ្មងណាយើងធ្វើខ្លួនយើងមួយមកគេធ្វើបានតែបងប្អូនសប្ដាហ៍ថ្ងៃសត្វងាប់គេយកមកវិភាក DNA គេធ្វើក្លូនគេធ្វើអីកើតវិញឲ្យចុះយើងនៅរស់សិនហ្នឹងយកឈាមរបស់យើងយកសក់របស់យើងទៅធ្វើ DNA មើលមុខយើងថាថាទេមុខយើងខុសគេមកពី DNA វាខុសគ្នាដល់ពេលអញ្ចឹងគេបង្កើតមនុស្សមួយថ្មីមកដល់បង្កើតមនុស្សមួយថ្មីមកបានណាមានទាំងប្រមាត់សួតបេះដូងថ្លើមអីអស់ហ่าប៉ុន្តែអត់ program វាដេកវាចេះដើរដូចកូនម៉េងវាកើតមកវាចេះដើរហេតុអីវាអត់តន់ចូល program វាអត់តន់ដឹងថាដើរចេះវារៀនដើរឃើញវាបញ្ចូលណាបញ្ចូល program បញ្ចូលបញ្ចូលថ្ងៃក្រោយដឹងហ្មងដើរប្រុចប្រុចប្រុចវាមាន program របស់វាតែ copy program ចេញអស់ស្លេកវិញដែរដល់ពេលអាក្លូននេះវាអត់មានប្រូក្រាមនេះវាអត់ដឹងថាម៉ែវាមួយណាអីមួយណាគេកូពីអានឹងដាក់ចូលក្នុងនេះភ្លោកអញ្ជើញអញចូលទៅនេះមានយកអញទៅស្អីយកទៅទិន្នន័យចងចាំនោះភ្លោកចូលក្នុងនេះគាត់ដឹងខ្លួនឡើងអូម៉ែអញប្រពន្ធអញរត់អោបហើយចុះអាណានេះអាណានេះចុះអាណាហ្នឹងថាអាណានេះវាពុកវាភ័យអស់សួតថ្លើមប្រមាត់យកវាដាក់ធុង5អាអញយកដាក់ធុង5ចោលដាក់ខ្លួនឯងអាទិន្នន័យមកនៅនេះបាត់ហ៎ពេលដែលងាប់ទៅនឹងទៅទៅទិន្នន័យការចងចាំនឹងឯងបានវាចាំជាតិទៅវាមានទៅស្អីវាទៅតែអតិន្ន័យនោះណាហើយដល់ពេលយើងយល់ថាយើងកើតមកវិញការពិតមានយើងមកពីណាកើតបងប្អូនពេលដែលយើងចិត្តងប់តិន្ន័យទៅទៀតខ្ញុំនិយាយច្រើនហើយរបៀបនៃតិន្ន័យទៅហ្នឹងបងប្អូនប៉ុន្តែសម្រាប់ខ្លួនយើងគឺមួយជាតិអស់ហើយបងប្អូនរបស់ផ្គុំតែធ្លាក់ភ្លុកបែកភងគឺអស់លីងដល់ពេលយល់កន្លែងហ្នឹងបងប្អូនខ្ញុំមើលកូនមើលបងមើលប្អូនខ្ញុំសំណោះហ៎បងប្អូនមានលុយខ្ញុំឲ្យខ្ញុំពិបាកក្នុងខ្លួនខ្ញុំមានអារម្មណ៍ថាពួកយើងទាំងអស់គ្នាស្គាល់គ្នាស្រឡាញ់គ្នាអូនអើយអូន100លានជាតិទៀតក៏យើងមិនជួបគ្នាដែរតែយើងបែកគ្នាគឺបែកជារៀងរហូតហើយដូច្នេះពេលដែលយើងនៅរស់មានស្អីចែកគ្នាក៏ចែកទៅអានឹងហើយគឺជាបេះដូងរបស់អ្នកយល់ធម៌ដែលខុសអំពីបេះដូងរបស់អ្នកសាសនាដែលធ្វើអីទាំងអស់គឺដើម្បីខ្លួនឯងខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍គ្នាចុងក្រោយរបស់ខ្ញុំទៅបានសម្រាប់